មិនធម្មតាមែនអ៊ុយក្រែនសរសើរពេញពេញមាត់នៅប្រព័ន្ធការពារដែនអាកាសរបស់ខ្លួនដែលបានបាញ់ទម្លាក់កំជ្រួចមីស៊ីលរាប់សិបគ្រាប់រុស្ស៊ីកាលពីថ្ងៃច័ន្ទបានបាញ់ស្រោចកំជ្រួចចម្ងាយឆ្ងាយលើទីតាំងនានាក្នុងប្រទេសអ៊ុយក្រែនដោយសម្លាប់មនុស្សយ៉ាងតិច5នាក់បំផ្លាញផ្ទះនិងបង្កឲ្យមានការដាច់ភ្លើងតែរដ្ឋាភិបាលទីក្រុងគៀវឧថាក្រុមការពារដែនអាកាសរបស់ខ្លួនបានកំហិតការខូចខាតសម្លេងសារ៉ែនប្រមានពីការវាយប្រហារតាមអាកាសត្រូវបានបន្លឺឡើងពីពេញប្រទេសនិងប្រជាជននាំគ្នាចូលទៅក្នុងប្រព័ន្ធផ្លូវរថភ្លើងក្រំដីក្នុងរដ្ឋធានីគៀវដើម្បីជ្រើកលាក់ខ្លួនពីការវាយប្រហារមួយប្រៅចុងក្រោយនេះកងកម្លាំងរដ្ឋាភិបាលទីក្រុងមូស្គូបាននិងកំពុងផ្តោតការវាយប្រហារលើបណ្ដាញផ្គត់ផ្គង់និងចែកចាយចរន្តអគ្គិសនីក្នុងការវាយប្រហារតាមផ្លូវអាកាសដ៏សំខាន់របស់ខ្លួនចាប់តាំងពីខែតុលាមកនិងក្រុមហ៊ុនធម្មពលរដ្ឋ New Granicro បាននិយាយថាហេដ្ឋារចនាសម្ព័ន្ធធម្មពលរបស់ប្រទេសជាច្រើនរងការបំផ្លាញនាយករដ្ឋមន្ត្រីអ៊ុយក្រែនលោក Denis Smihal ក្រោយមកបាននិយាយថាទីតាំងធម្មពលរងការវាយប្រហារនៅតំបន់គីវវិនិស្សានិងអូដេសាតែប្រព័ន្ធធម្មពលអ៊ុយក្រែននៅតែដំណើរការបើតាមមន្ត្រីអ៊ុយក្រែនកងអាកាសអ៊ុយក្រែនបានបាញ់ទម្លាក់កំជ្រួចមីស៊ីលប្រមាណ70ដើមកាលពីថ្ងៃច័ន្ទទីក្រុងគីវដែលមានប្រជាជនរស់នៅប្រមាណ3លាននាក់ទំនងជាបានគេចផុតពីការខូចខាតធ្ងន់ធ្ងរទោះជាអភិបាលតំបន់ក្រុងគីវបាននិយាយថាអ្នកស្រុកក្នុងតំបន់ប្រមាណ 40% អត់មានអគ្គិសនីប្រើប្រាស់ក្រោយហេដ្ឋារចនាសម្ព័ន្ធអគ្គិសនីរងការវាយប្រហារក្រោយសារ៉ែនបានបន្លឺឡើងអស់មួយម៉ោងប្រធានាធិបតីសេឡែនស្គីបានប្រាប់ទៅដល់ជួនរំជិតអ៊ុយក្រែនរបស់លោកថាកងការពារដែនអាកាសរបស់អ៊ុយក្រែនបានបាញ់ទម្លាក់កំជ្រួចមីស៊ីលស្ទើរតែទាំងអស់នៅពេលមន្ត្រីក្រុងគីវបាននិយាយថាកំជ្រួច9គ្រាប់ក្នុងចំណោម10គ្រាប់ដែលរុស្ស៊ីបាញ់ចូលទីក្រុងគីវត្រូវបានបាញ់ទម្លាក់ចំពោះអត្ថបទព័ត៌មាននេះសូមបញ្ចប់តែប៉ុណ្ណេះជួបគ្នានៅវីដេអូក្រោយៗទៀតសូមអរគុណសូមគោរពលា